ចំនួន2អូឡើងល្អខ្លាំងមែនតើខ្ញុំយកវាមកញ៉ាំហើយសម្រាប់គ្រឿងញ៉ាំវិញខ្ញុំមានជាមួយនឹងផ្លែស្វាយម្ទេសទុំខ្ទឹមក្រហមខ្ទឹមសក្រូចឆ្មាខ្ទឹមបារាំងជីអាណាហើយនឹងសាឡាត់តោះឥឡូវនេះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំចាប់ផ្ដើមយកបន្លែកាសហើយបន្លែរបស់យើងទៅលាងទឹកឲ្យស្អាតសិនណាបងឡើយខ្ញុំចាប់ផ្ដើមដាក់អាំងវាសិនណាឥឡូវនេះខ្ញុំចាប់ផ្ដើមឈូសស្វាយខ្ញុំចាប់ផ្ដើមបុកម្ទេសទុំខ្ទឹមសហើយនិងខ្ទឹមក្រហមបន្លែកាសរបស់យើងមកល្មមជាយកពងណាឥឡូវនេះខ្ញុំលើកវាចេញសិនអូនេះអ្នកទាំងអស់គ្នាពងរបស់វាល្អខ្លាំងមែនទែនហើយឡើងច្រើនមកហ្មងណាអូនេះអ្នកទាំងអស់គ្នាពងរបស់វាឡើងច្រើនខ្លាំងមែនតើហ្មងណាអូល្អខ្លាំងណាស់ហើយដល់ពេលអាំងចឹងទៅក្លិនវាឡើងឈ្ងុយមកហ្មងណា
ខ្ញុំចាប់ដល់ធ្វើទឹកជ្រលក់ដាក់ខ្ទឹមហើយខ្ញុំតែយើងបានបុកនេះចូលជាអាណាខ្ទឹមសជាមួយនឹងខ្ទឹមក្រហមម្សៅស៊ុបស្ករសទឹកក្រូចឆ្មាទឹកត្រីអំបិលទឹកជ្រលក់របស់យើងមកល្មមឆ្ងាញ់ណាខ្ញុំយកវាមកជុំជាមួយនឹងពងបលាំងកាសរបស់យើងណាខ្ញុំច្បល់វាបានសព្វល្អណាស់ឥឡូវនេះខ្ញុំដាក់ខ្ទឹមបារាំងហើយនឹងស្វាយចូលអូយអ្នកទាំងអស់គ្នានេះគួរឲ្យចង់ញ៉ាំខ្លាំងមែនតើហ្មងណារសជាតិវាមកល្មមឆ្ងាញ់ហីញ៉ាំរបស់យើងមករួចរាល់ហើយតោះចាប់ផ្ដើមញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយគួរឲ្យចង់ញ៉ាំខ្លាំងមែនតើអូយនេះតំណងខ្លាំងហ្មងណាខ្លាំងមែនតើអរគុណច្រើនអ្នកទាំងអស់គ្នាបាយបាយ